ហើយបងឯងធ្វើញ័រញ័រចឹងនេះអត់ចង់ទ្រុងខ្ញុំកក់ពូបងឯងធ្វើកិច្ចកិច្ចចឹងហ្មងគេថាឈឺក្បាលគេថា stress ហីហាខ្ញុំកិច្ចចឹងណាកិច្ចចឹងខ្ញុំកក់មិនកើតដល់ខ្ញុំបាក់កក់ណាពូបងឯងចិត្តខ្ញុំរហូតចឹងណា អូយ តបឯងអត់ទ្រុងខ្ញុំខ្ញុំកក់អង្កែពូធ្វើដូចតែកក់សក់ចឹងយ៉ាប់ដែរព្រោះឯងមិនតែពូស្រួលទេ ស្រួល តចង់ទ្រុងពូបងឯងខ្ញុំធ្វើអញ្ចឹងខ្ញុំបាក់កក់ណា អី កក់មែនតែនហ្មងហើយដាក់ឲ្យជាប់ពូដៃឲ្យជាប់ពូម្លែង កក់សក់ហាងអូនឯងកក់សក់ចឹងមែនអូន អូពូខាងខ្ញុំកក់តែអញ្ចឹងឲ្យភ្ញៀវឡើងបុកហ្មងនេះខ្ញុំស្ទះឡើងពេញណាចាំខ្ញុំនេះបងឯងតែស្ងៀមមើល អូយអូនឯអូនអញអញអះចំម្ចាស់ហាងម៉ាក់ម៉ាក់នេះតែខ្យល់ងាប់ឯអូនអញអញ បងឯងកុំកាច់មកពូខ្ញុំបាក់កក់អត់ណាតែបងឯងចង់ឲ្យអស់អង្កែអីហាធំទៅធានាធានាដល់ហើយក៏កក់សោះកក់សោះសោះធ្វើទឹកផ្នែកទឹកសបោនេះ ប៉ះចំជាងម៉ាក់ម៉ាក់នេះតែខ្យល់ងាប់ឯអញអញម៉ាក់ម៉ាក់អីមានតែលក់គោលក់កវីអញអើយអញអូនអូនបានទេអូនអី អត់តហើយពូបងឯងនៅស្ងៀមមើលខ្ញុំបាក់កក់អត់ណា អូយបានទេអូនប៉ុណ្ណឹងបានហើយបងបងបងជប់កឲ្យអូនម៉ាក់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 នេះអីបងមានលក់គោលក់កវីអូនបងជប់កឲ្យអូនកើតទេ បាយទៅណាអត់តហើយណាចំអត់យកពូហ្នឹងឯងក៏កក់សក់អត់ទ្រុងអត់អង្កែយល់អត់បើកក់សក់អត់ទ្រុងអត់អង្កែទេចាប់ហ្មងពូម៉ៅហ្មងអញចូលដបងចឹងទៀត អើយូរទៅយូរទៅឲ្យមានមើលម៉ោងមើលពេលវេលាសោះបញ្ញាប់ទៅកម្មវិធីគេផងនៅលួចទៅកក់សក់ទៀតប្រពន្ធទៀតក៏អែព្រមឯព្រមឯតើឯជាងក៏អែបានវាអត់ stress យីយ៉ាប់ដែរអាប៉ែនេះវៃថ្ងៃទៅថ្ងៃទៅនេះអញកាលណាមកហ្នឹងអើយអញអញបាត់ទៅបាត់ទៅឲ្យយូរឯនេះ អូយ អូយអូយអញខែនឹងរត់មកឃើញខ្មៅចឹងហ្មង មានអីឃើញខ្មោចអូនជាងឃើញខ្មោចទៀតអូនអើយលោកអើយលោកមកថាតែកក់សក់ទៅវាបាត់ stress អានេះវាលើស stress ទៀតអូនអើយអូយចាប់ថ្ងៃនេះឈប់ឈប់ឈប់ទៅកក់សក់អើយឲ្យប្រពន្ធកក់សក់វិញល្អជាងហើយម៉ាក់ម៉ាក់នេះលក់គោលក់កវីអូនអើយអើយ ខ្ញុំអត់យល់ទេនេះទៅកក់សក់លួចលួចកូនលួចក្បីមិនមិនហ្នឹង ហ៎បើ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 មិនលក់គោលក់កវីវិញបើជាងអូនឯងមើលជាងពាក់អូយបាក់និយាយអូនអើយ អូយចុះប្រពន្ធប្រាប់ហើយតើថាបើ stress បើឈឺក្បាលប្រពន្ធកក់សក់ឲ្យតើព្រមទេព្រមទេហើយឥឡូវនេះឆោចចាំនឹងយូរនេះទៅកម្មវិធីគេផងថ្ងៃហ្នឹង ចាំចាំបងយូរ ចាំយូរហើយអូខ្ញុំថាទៅសូត្រសូត្ររបស់វិញអត់មានទៅបាត់ច្មាឆឹងហ្មង ហើយកាន់នេះកាន់នេះគេហ្នឹងហ៎ កាន់ជាមួយនឹងភេសជ្ជៈពើកម្លាំងកម្ពុជាហ្នឹងឯង ហើយអានេះញ៉ាំទៅញ៉ាំទៅមិនទៅ ញ៉ាំទៅធ្វើឲ្យមានកម្លាំងអស់កម្លាំងនៅហត់ចុះឲ្យបាយហត់ហត់អី ហ្នឹងហើយ អូយហត់ហត់ទៅដាក់មកកំប៉ុងណែណែអូនទុកឲ្យប្តីមកកំប៉ុងដែរនេះ ញ៉ាំទៅមានកម្លាំងហ្មងហ៎ ចានុយហត់អស់កម្លាំងជាពិសេសណាចិត្តដល់រដូវកាលចូលឆ្នាំហ្នឹងទៅស្រុកធ្វើដំណើរទៅស្រុកជិះម៉ូតូជិះឡានក្រុងឡានអីចឹងណាអស់កម្លាំងនុយហត់ដាក់ជាមួយនឹងភេសជ្ជៈពើកម្លាំងកម្ពុជាទៅមានកម្លាំងមកវិញហើយ អីបងអូនឲ្យដាក់ដាក់ទៅមានកម្លាំងព្រឺហ្មងមិញបងរត់ឡើងញ័រដៃញ័រជើងដល់ពេលបានភេសជ្ជៈពើកម្លាំងកម្ពុជាញ៉ាំទៅមានកម្លាំងព្រឺហ្មងអូន មិនភ័យមិន ស្វាងចេះហ្មងអូន ខ្ញុំគាត់កន្លែងទៅឃើញមកឯងខ្ញុំឡងចង់ភ័យមកឯងដែរនេះ ថាតកក់សក់ទៅបាត់ stress នេះវាលើស stress ទៀតអូន ហើយមិនមានកម្លាំងនៅ មានកម្លាំងហើយហើយយើងមិនមិនយើងទៅកម្មវិធីនៅណានៅកម្មវិធីណា សួរទៀតហ៎ប្រពន្ធតំប្រាប់យប់មិញសោះហ្នឹងឃើញហ៎អាក្បាលហ្នឹងវា stress ច្រើនពេកប្រពន្ធប្រាប់ថាថាត្រូវឲ្យប្រពន្ធដក stress ហ្នឹងដក stress ទៅកុំចាំតែមីអូនមីអូននៅសាឡនឃើញខួរក្បាលវាភ្លេចភ្លាំងច្រើនអត់ហាកម្មវិធីគេធ្វើនៅក្រុមហ៊ុនខ្មែរបូវរីជីមហាសង្ក្រានគ្រួសារជីម៉ុងបានប្រមូលផ្ដុំទៅដោយអ៊ំពូមីងដែលគាត់ជាអ្នកបោះសម្អាតទីក្រុងមកចូលរួមលេងល្បែងប្រជាប្រិយខ្មែរឲ្យបានញ៉ាំអាហារសាមគ្គីទៀតដែលបានធ្វើធ្វើឡើងដោយនេះភេសជ្ជៈពើកម្លាំងកម្ពុជានេះចា ឡយអញ្ចឹងញ៉ាំមានកម្លាំងហើយមានកម្មវិធីលេងល្បែងជាប្រិយទៀតអូនណា ចាហើយសំខាន់ណាអ៊ំពូមីងគាត់សម្អាតទីក្រុងចឹងគាត់អស់កម្លាំងនឿយហត់គាត់ញ៉ាំជាមួយនឹងភេសជ្ជៈពើកម្លាំងកម្ពុជាទៅគាត់មានកម្លាំងបោះសម្អាតទីក្រុងបានស្អាតហ្មងមួយថ្ងៃបងល្ងាចហ្មងបង ហ្នឹងហើយអូន ហើយនៅឡើងការទៀតឆាប់ចូលឡានទៅលឿនលឿនទៅយឺតយ៉ាតកម្មវិធីនៅហ្នឹងឯងទៅចូលឡានលឿនណាអីយ៉ាប់មកអាចាំងអារវល់ទៅកម្មវិធីគេប្រពន្ធហ្នឹងឯងឆ្លៀតលួចទៅកក់សក់ទៀតចឹងបានថាណាប្រពន្ធមានឲ្យប្រពន្ធកក់សក់ទៅ សង្ក្រានរោងចក្រលំដាប់ថ្នាក់ពិភពលោកពេញសប្បាយមុនចូលឆ្នាំខ្មែរបឺវរេជីបង្កើតសង្ក្រាននាំបងប្អូនសម្អាតទីក្រុងជាមួយនឹង KOL តារាល្បីៗទាំងជើងចាស់និងជើងថ្មីលេងល្បែងប្រជាប្រិយរាប់សប្បាយញ៉ាំអាហារយ៉ាងឆ្ងាញ់ជុំគ្នាដោយគេនិយាយមែនមកទស្សនាផ្ទាល់ទើបដឹងថាផលិតផលខ្មែរស្តង់ដារអន្តរជាតិមែនឆ្នាំ2026នេះទើបតែឈ្នះ ISO 22000ប្រព័ន្ធគ្រប់គ្រងសុវត្ថិភាពចំណីអាហារនិងមេដាយមាសម៉ង Selection 10បន្ថែមទៀតច្រើនជាងគេពីស្ថាប័នអន្តរជាតិបងប្អូនសប្បាយណាស់លីទាំងកេះទាំងកេះចេញពីរោងចក្រស្រស់ស្រស់ខ្មែរបូវរីជីចែកភេសជ្ជៈពៅកម្លាំងជូនដល់បុគ្គលិកសម្អាតទីក្រុងមុនចូលឆ្នាំខ្មែរក្នុងការបន់ចូលឆ្នាំខ្មែរខ្មែរបូវរីជីដែលជាក្រុមហ៊ុនស្តង់ដារលំដាប់ថ្នាក់ពិភពលោកបានត្រៀមខ្លួនយ៉ាងពេញលេញផ្គត់ផ្គង់ផលិតផលម៉ាកយីហោកូនខ្មែរទៅលើទីផ្សារគ្រប់តំបន់ជាពិសេសស្វាគមន៍ឆ្នាំថ្មីជាមួយនឹងសង្ក្រាន សួរបងបងបងមករោងចក្រហ្នឹងមកដើម្បីដែរ មកដើម្បីអឺលោកអុកញ៉ាហ្នឹងគាត់អញ្ជើញមកអញ្ចឹងអឺបានហូបអីឆ្ងាញ់ឆ្ងាញ់ហើយបានរង្វាន់ ទៀត ហើយបានលេង ហើយបានលេងល្បែងជាព្រៃរំសប្បាយអញ្ចឹងណាហើយគាត់សន្យាទៀតគាត់ថាគាត់នឹងធ្វើរាល់ឆ្នាំ គាត់សន្យាថានឹងធ្វើរាល់ឆ្នាំ អរគុណលោកពូ ចឹងបងអឺបងមានពាក្យពេចន៍អីអរគុណដល់អ្នកអង្គការក៏ដូចជាលោកជំទាវវត្តបង អើយអរគុណគាត់ខ្លាំងបានអឺគាត់បង្កើតកម្មវិធីនេះមកពួកខ្ញុំបានសប្បាយដែរហើយបានហូបរបស់ឆ្ងាញ់ឆ្ងាញ់ដែរអញ្ចឹងណា ចាចា ចង់បងចង់ឲ្យកម្មវិធីយើងធ្វើរាល់ឆ្នាំដែរបង ចង់ចង់ឲ្យកម្មវិធីហ្នឹងមានជារៀងរាល់ឆ្នាំចា ចាបងចាអរគុណច្រើនបង ចាអរគុណ ជូនពរឆ្នាំថ្មី ចា ជួបជុំបងប្អូន អរគុណ គ្រួសារមានតែសុភមង្គលទេវតាឆ្នាំថ្មីតាមថែរក្សាទាំងអស់គ្នា ចាសូមចា ហើយក៏អរគុណដល់ខាងក្រុមហ៊ុនខាងជីបម៉ុងចាដែលបានបង្កើតជាកម្មវិធីសង្ក្រានមហាគ្រួសារគ្រួសារជីបម៉ុងចាបាននាំយកនៅអ៊ីអ៊ីពូពូចាអ៊ំប្រុសអ៊ំស្រីដែលគាត់ជាអ្នកបោះសម្អាតទីក្រុងមកចូលរួមលេងសង្ក្រានជុំគ្នាហើយអឺថែមទាំងជូនជាមកអាហារដល់គាត់ពិសាទៀតចាអរគុណច្រើនជូនពរឲ្យខាងក្រុមហ៊ុនកាន់តែរីកចម្រើនជាពិសេស ភេសជ្ជៈចាបើកម្លាំងកម្ពុជាគាត់ធ្វើការហត់ចឹងគាត់ត្រូវការមានកម្លាំងខ្លាំងហើយចឹងបងប្អូនគាត់ញ៉ាំជាមួយភេសជ្ជៈបើកម្លាំងកម្ពុជាហើយគាត់ចូលធ្វើការវិញគាត់មានកម្លាំងតែម្ដងចឹងអរគុណច្រើនក្រុមហ៊ុនសូមឲ្យក្រុមហ៊ុនទទួលបានជោគជ័យជានិច្ចតែម្ដងអរគុណច្រើនអរគុណបង។